សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាទាន់ជាមួយនឹង split body ប្រើដើម្បីធ្វើការកាត់ផ្ដាច់ body ដែលយើងចង់ធ្វើការកាត់ដោយយើងអាចធ្វើការកាត់វាជាមួយនឹង sketch ដែលបិទចិត្តជាមួយនឹងប្លង់ឬក៏ជាមួយនឹងរូបភាពឥឡូវខ្ញុំចូលទៅបង្កើត body មួយចូលខ្ញុំ click ទៅលើ top plan ហើយខ្ញុំបង្កើតជារង្វង់មួយ click set up ចំណុចកណ្ដាលរបស់វានៅកន្លែង origin ហ្នឹងហើយយើង move វាចេញក្រៅមកហើយបន្តមកទៀតខ្ញុំបើក default view ហើយខ្ញុំ extrude វាឡើងទៅលើធ្វើជា cylinder បន្តមកទៀតខ្ញុំចង់ធ្វើការកាត់វាជាមួយនឹងប្លង់អញ្ចឹងខ្ញុំចង់ធ្វើការកាត់វាពាក់កណ្ដាលអូខេអញ្ចឹងខ្ញុំទៅបង្កើតប្លង់ឲ្យពាក់កណ្ដាលហ្នឹងអញ្ចឹងខ្ញុំ click add ហើយខ្ញុំ click យកពាក្យថា construction plan ហើយខ្ញុំជ្រើសរើសប្រភេទវា click ឡើងនេះមកចុះវាមានប្រភេទច្រើនប៉ុន្តែខ្ញុំចង់ធ្វើការកាត់វាចំពាក់កណ្ដាលអញ្ចឹងខ្ញុំ select ទៅលើ mid plan select ទៅលើមុខវាខាងលើបន្តមកទៀតមុខវាខាងក្រោមអញ្ចឹងប្លង់ត្រូវបានបង្កើតចំពាក់កណ្ដាលនៃ cylinder នឹងហើយយើងធ្វើការចុចដានមកអញ្ចឹងឧបមាថាខ្ញុំចង់ធ្វើការកាត់ object ដែលជា cylinder ហ្នឹងពាក់កណ្ដាលខ្ញុំចូលទៅកន្លែង tool click tool មកហើយខ្ញុំ click select ទៅលើ split body នេះរូបរបស់វាបន្ទាប់ពីយើងធ្វើការ select វាហើយវាមានជម្រៅរបស់វានេះជម្រៅនេះគេថា keep original on អញ្ចឹងអានេះយើងវានឹងបង្កើតសំដៅវានឹងរក្សាទុក body ចាស់ហ្នឹងមួយក្រោយពេលកាត់ផ្ដាច់ឥឡូវខ្ញុំអត់ទេខ្ញុំបិទវាខ្ញុំ click ដើម្បីធ្វើការបិទវាខ្ញុំ select ទៅលើ body ខ្ញុំចង់ធ្វើការកាត់ឬក៏យើងនិយាយថា object ហ្នឹង click select លើវាមកអូខេចុះវាចេញសញ្ញាបែបនេះបន្តមកទៀតយើង select ទៅលើប្លង់ដែលយើងបង្កើតដើម្បីធ្វើការកាត់វានឹង click មកអូខេចុះយើងចុចពាក្យ done អញ្ចឹង object ហ្នឹងឬក៏ body ហ្នឹងត្រូវបានកាត់ផ្ដាច់ចុះយើង select កន្លែងនេះមកហើយយើងមើលនេះមាន1មាន2យើង click វាយើងអូសចេញក្រៅមួយមកអូខេហើយនេះមួយទៀតនេះចុះវាកាត់ដល់កន្លែងប្លង់ហ្នឹងតែម្ដងយើងប្រើប្លង់ដើម្បីធ្វើការកាត់ឥឡូវខ្ញុំ back វាមកវិញខ្ញុំចង់ប្រើ sketch បិទចិត្តដើម្បីធ្វើការកាត់វាខ្ញុំ back វាអញ្ចឹងឧទាហរណ៍យើងមាន cylinder មួយហើយខ្ញុំចូលទៅបង្កើត sketch មួយដើម្បីធ្វើការបិទវា sketch ហ្នឹងគឺជា sketch ដែលបិទចិត្តបានឲ្យធ្វើការកាត់វាបានជួយខ្ញុំ click ទៅលើ sketch ហើយខ្ញុំបង្កើតជាចតុកោណកែងមួយអូខេអាហ្នឹងមកហើយចូលទៅកន្លែង default view ហើយខ្ញុំធ្វើការ move វាធ្វើម៉េចដើម្បីឲ្យ sketch ហ្នឹងមកត្រង់កន្លែងយើងចង់កាត់ណាអញ្ចឹងខ្ញុំចូលទៅកន្លែង transform ខ្ញុំ select ទៅលើ move rotate ហើយ select ទៅលើ object ទៅលើ sketch ហ្នឹងតមកទៀតខ្ញុំធ្វើការ move វាអញ្ចឹងអាសញ្ញាព្រួញហ្នឹងគេប្រើដើម្បីធ្វើការ move វាឥឡូវខ្ញុំ move វាឡើងលើបន្តិចមកហើយខ្ញុំ move វាទៅកន្លែង cylinder អូខេហើយបន្តមកទៀតខ្ញុំចង់បង្វិលវាបន្តិចហើយអូខេបញ្ឆិតរបៀបនេះអញ្ចឹងឧបមាខ្ញុំចង់ធ្វើការកាត់អញ្ចឹងយើងចុចពាក្យដានមកហើយយើងចូលទៅកន្លែងtool ហើយយើង select យកពាក្យថា split body ជាទៅកន្លែងនេះគេថាមិនគេថា select body to split អញ្ចឹងគេឲ្យយើង select body ដើម្បីធ្វើការកាត់ផ្ដាច់ select splitting plan អញ្ចឹងបន្តមកទៀតគេឲ្យ select ទៅលើ plan ដែលប្រើដើម្បីធ្វើការកាត់មានដូចជា face តែមុខដែលបិទចិត្ត sketch filling sketch ដែលហ៊ុមព័ទ្ធមានន័យថាវាបិទចិត្តវានេះឬក៏រូបភាពអញ្ចឹងយើង select ទៅលើ body ធ្វើកាត់ click វាមកហើយ click ទៅលើ sketch ដែលយើងប្រើដើម្បីធ្វើការកាត់វានឹងខ្ញុំ click អានេះគឺប្រើដើម្បីធ្វើការជាប្លង់មួយដើម្បីកាត់អញ្ចឹងខ្ញុំ click មកហើយយើងចុចពាក្យដានឃើញ object ហ្នឹងគឺវាដាច់ត្រឹមប្លង់ត្រឹម sketch ដែលយើងបង្កើតដើម្បីធ្វើការកាត់ហ្នឹងអញ្ចឹងវាមាន2ទី1អូខ
thế hay đấy là TP là nhầm bạc về một bánh là nhầm bài cả sân một tiết rồi nhầm bạc về một bánh là lên châu tới một đòn tiết châu tới cái này tool click từ lơ split body nhầm dọc địa tha keep original cho nhầm click là về máu chắc là ní vì năng đẹp xa tục body chạp vào vì nắng muốn về những chất cái về những chất biệt đàn cho những select từ lơ body những chọn cát hay select từ lơ sketch xong tầm một đòn tiết select từ lơ body những chọn cát hay click từ lơ sketch để những pra làm bài từ cát nắng hay chất biệt ha đàn chứ việc cả object thay pi nữa thay pi nước bàn mà pi cả cắt vì nắng hay muối chặt nha chặt click viết tiên trên cái mà ok hayនេះគឺថ្មីនេះគឺជាថ្មីអញ្ចឹងខ្ញុំគិតថាมันពិបាកទេតើតងជាមួយនឹងការរៀនក្នុងការ split body សូមអរគុណសូមជម្រាបលា